បានសូមគោរពបងប្អូនទាំងអស់គ្នាហ្នឹងហើយអញ្ចឹងនៅក្នុងវីដេអូហ្នឹងគឺពួកយើងទាំងអស់គ្នានឹងសូមចូលទៅស្ដាប់តទៅនឹងការបកស្រាយរបស់លោកពូផៃវណ្ណៈគាត់បកស្រាយពីរឿងការហួចចិត្តពីរឿងដែលជិះម៉ូតូចូលទៅឡានគេហើយបែរជាម្ចាស់ម៉ូតូប្តឹងម្ចាស់ឡានទៅវិញទៀតបងប្អូនណាហ្នឹងហើយថ្ងៃតោះឥឡូវយើងបងប្អូនទាំងអស់គ្នាសូមទៅតាមដានទាំងអស់គ្នាទៅនឹងការបកស្រាយរបស់លោកពូផៃវណ្ណៈដែលគាត់បានបកស្រាយ អ្នកអ្នកច្បាប់ហ្នឹងគេណែនាំឲ្យធ្វើអញ្ចឹងឲ្យខ្មោចទៅប្តឹងអញ្ចឹងណាបាទអញ្ចឹងរឿងបៃលិននេះវាជារឿងហួសហេតុដែលអស់លោកអ្នកច្បាប់ម្នាក់ណានោះទៅណែនាំឲ្យប្តឹងលោកឯងយកអីមកគិតដែលឲ្យទៅប្តឹងទៀមទាពីតាក់ស៊ីនឹង5000ហ្នឹងមានយកស្អីមកគិតណាទៅរៀននៅណាណាលោកឯងមើលក្នុងខមមិនមហាជនមហាទូទាំងប្រទេសគេជេរគ្រួសារលោកឯងថែមទៀតមនុស្សឃើញងាប់គេអហោសកម្មណាតែគ្រួសារលោកឯងធ្វើទង្វើបែបហ្នឹងគេដៀលថ្មេះជេរថាពួកលោកឯងយកខ្មោចដែលងាប់ទៅហើយធ្វើអាជីវកម្មណាមនុស្សងាប់ទៅហើយវាខុសហើយបានវាងាប់គ្នាងាប់ទៅហើយមិនធ្វើបន់ឲ្យគ្នាបានសោយសុខទេយកខ្មោចគ្នាមកដើរតថ្លៃប្តឹងគេប្តឹងឯងសុំលុយយកធ្វើអាជីវកម្មឈប់ទៅឈប់ទៅឲ្យវាមានខួរក្បាលមានការឲ្យមានអារម្មណ៍ថាខ្មាស់អៀនខ្លះផងបាទឲ្យមានការខ្មាស់អៀនខ្លះផងសាច់ញាតិយើងយើងស្លាប់យើងស្ដាយក៏ប៉ុន្តែគាត់ស្លាប់ដោយកំហុសខ្លួនឯងហើយទៅចាប់គ្នាអ្នកត្រូវឲ្យមកសងយ៉ាងម៉េចទៅប្តឹងគ្នាអ្នកត្រូវយ៉ាងម៉េចអស់លោកឯងអ្នកនៅរស់ហ្នឹងសាច់ញាតិអ្នកស្លាប់ម្ចាស់ម៉ូតូហ្នឹងកំពុងយកខ្មោចម្ចាស់ម៉ូតូហ្នឹងយកមកធ្វើអាជីវកម្មខ្ញុំហ៊ាននិយាយភាសាអញ្ចឹងឈប់ទៅដកពាក្យប្តឹងដកអីទៅឲ្យគេអាណិតណាឈប់យកខ្មោចមកធ្វើអាជីវកម្មនេះសំណាងហើយមហាជនប្រតិកម្មហើយបានលោកជំទាវអភិបាលខេត្តយកចិត្តទុកដាក់បញ្ចប់ជួយបញ្ចប់សម្របសម្រួលរឿងនឹងឲ្យជាមួយសមត្ថកិច្ចនគរបាលខេត្តបៃលិនបើកុំអីហ្នឹងអ្នកមិនដឹងនៅសំណាងណាមានកាមេរ៉ាណាចឹងបើតាក់ស៊ីនឹងអត់កាមេរ៉ាងាប់អត់អំបិលប្រឡាក់ទេគេចាប់ដាក់គុកងាប់បាទចាប់ដាក់គុកងាប់ច្រើនណាស់អារូបភាពមន្ត្រីយើងមួយចំនួនហ្នឹងឲ្យតែឃើញបុកងាប់ដឹងតែចាប់ហ៎ឃុំសិនហើយយកជនរងគ្រោះទៅឃុំវាអត់ត្រូវទេបាទព្រោះធ្វើដំណើរនៅលើដងផ្លូវអត់មានបែងចែកអាតូចអាធំអាមានអាក្រអត់មានទេណានាខុសតែនឹងទទួលខុសត្រូវសំបីតែសត្វគោរត់ឆ្លងផ្លូវបង្កគ្រោះថ្នាក់ក៏ម្ចាស់គោទទួលខុសត្រូវទៅលើសំណងរដ្ឋប្បវេណីដែរម្ចាស់ជ្រូកម្ចាស់ឆ្កែបង្កប្រឡែងទៅដល់លើដងផ្លូវគ្រោះថ្នាក់ក៏ម្ចាស់ចេញលុយដែរសងគេដែរបាទអាហ្នឹងគឺច្បាប់ហើយអត់មានឯងជិះម៉ូតូមកចូលគេសម្រាប់ខ្លួនងាប់ទាំងភ្នែនរួចហើយមកប្តឹងគេហ្នឹងអត់ត្រូវទេអាគ្នានោះងាប់ទៅបាត់អីនោះតែអាបងប្អូនសាច់ញាតិនេះមកយកខ្មោចមកធ្វើអាជីវកម្មនេះដូចវាអាក្រក់ពេកឲ្យមានការខ្មាស់អៀនខ្លះផងមែនទេឲ្យវាមានវិចារណញ្ញាណឲ្យវាមានបេះដូងថាអញនេះធ្វើអញ្ចឹងទៅវាខ្មាស់គេឥឡូវហ្នឹងគេជេរមកប្រទេសឥឡូវហ្នឹងមានស្អីមនុស្សងាប់ហើយគេជេរទៀតណាគេគេឃើញងាប់គេអាណិតគេសោកស្ដាយគេកាន់ទុកគេអីឯងនេះខុសគេគ្រួសារឯងហ្នឹងមិនដឹងជាតិមុនសាងពីអីបានងាប់ទៅហើយគេជេរពេញមកប្រទេសទៀតណាគេមិនមែនកាន់ជើងឡានហ្នឹងឃើញឡានហ្នឹងអ្នកមានថាគេកាន់ជើងនេះគេកាន់គេឈរលើភាពត្រឹមត្រូវឯងជិះម៉ូតូមកចូលឡានគេងាប់ទាំងភ្នែនរួចហើយទៅប្តឹងឡានគេបាទត្រូវហើយសិទ្ធអ្នកឯងប្តឹងចុះក៏ប៉ុន្តែមុននឹងប្តឹងអ្នកឯងគួរគិតមើលដែរសិទ្ធប្តឹងមានហើយអេវាអាក្រក់មើលហួសហេតុមែនតាតែយ៉ាងណាក៏អរគុណដល់សមត្ថកិច្ចកបាលខេត្តបៃលិននិងលោកជំទាវអភិបាលខេត្តដែលតាមខ្ញុំដឹងគឺបានបញ្ចប់គ្នាហើយហើយបើសិនជាគេមិនបញ្ចប់គេចង់ឲ្យប្តឹងខ្ញុំសុកចិត្តចេញលុយការពារតកងតាក់ស៊ីហ្នឹងទៅប្តឹងដល់ណាក៏បានដែរហើយគ្មានខ្ញុំជឿជាក់ថាគ្មានតឡាការណាហ៊ានចាប់ឃុំខ្លួនអ្នកត្រូវទេអត់មានទេ ចង់ប្តឹងដល់ណាក៏បានដែរខ្ញុំចំណៃលុយការពារមេធាវីអឹកអោមេធាវីការពារអាដេញតកងតាក់ស៊ីហ្នឹងឲ្យតែឃើញឡានងាកខុសងាកខុសចឹងមិនកើតខ្លួនឯងជិះម៉ូតូបកាច់បកិនមកបុកគេបើកវ៉ាប្រជែងគ្មានមើលមុខក្រោយណាធ្វើប្រហែសខ្លួនឯងមកខ្ទេចទាំងឡានគ្នាទៅទៀតនោះបាទអញ្ចឹងណាសូមឲ្យបើកបរគ្រប់គ្នាហ្នឹងឲ្យវាប្រយ័ត្នគ្រប់ច្បាប់ហើយឯងជិះម៉ូតូហ្នឹងទៅជែងវ៉ាឡានអត់មើលមុខមើលក្រោយទៅទាំងភ្នែនមានអីមានតែងាប់ហ្នឹងឥឡូវងាប់ហើយហ្នឹងគេជេរពេញមកប្រទេសទៀតជេរអាបងប្អូននៅរស់នេះវាធ្វើហួសហេតុពេកបាទយើងមើលយើងយើងមើលឃើញម៉ូតូអញ្ចឹងមកបុកឡានទាំងរស់ហើយហ្នឹងហើយយើងទៅនាំគ្នាទៅដាក់បន្ទោសឡានមិនកើតអាហ្នឹងចប់ហើយរឿងបៃលិនបាទខ្ញុំឃើញមុននេះគឺខាងម្ចាស់ឡានហ្នឹងក៏គាត់បានប្រហោះអរគុណលោកជំទាវបានសិមុំដែរបាទអញ្ចឹងខ្ញុំនេះដូចជាចប់ហើយបាទឃើញគាត់ប្រហោះនេះក្នុងនាមខ្ញុំនាងខ្ញុំជាម្ចាស់រថយន្តរងគ្រោះកាលពីថ្ងៃទី4ខែឧសភា2025ដែលមានម៉ូតូមួយគ្រឿងឡើងវ៉ារថយន្តមកចូលឡាននាងខ្ញុំត្រង់ចំណុចភូមិប៉ាងលឹមសង្កាត់អូតាវ៉ៅក្រុងបៃលិនខេត្តបៃលិនខ្ញុំសូមថ្លែងអំណរគុណចំពោះលោកជំទាវអភិបាលនៃគណៈអភិបាលខេត្តបៃលិននិងជំនាញពាក់ព័ន្ធដែលមានចំណាត់ការរកយុត្តិធម៌ឲ្យនាងខ្ញុំទទួលយកបានបាទអញ្ចឹងមានន័យថាគាត់ចប់ហើយបាទគាត់ចប់ហើយដោយមានការជ្រោមជ្រែងពីលោកជំទាវអភិបាលខេត្តបាទហើយខ្ញុំមានរឿងនេះចប់រឿងចរាចរណ៍លើនិយាយរឿងអ្នកកាសែតម្នាក់ បាទហ្នឹងហើយសូមអរគុណទៅដល់លោកពូផានវណ្ណៈសម្រាប់ការបកស្រាយទាក់ទងទៅនឹងរឿងគ្រោះថ្នាក់ចរាចរណ៍រវាងអ្នកជិះម៉ូតូជិះម៉ូតូចូលទៅក្នុងឡានបណ្ដាលឲ្យស្លាប់បាត់បង់ជីវិតខាងអ្នកជិះម៉ូតូហ្នឹងបងប្អូនណាហ្នឹងហើយអញ្ចឹងសម្រាប់ខ្ញុំខ្ញុំសូមបញ្ចេញមតិយោបល់បន្តិចបងប្អូនណាហ្នឹងហើយបើនិយាយទៅទាក់ទងជាមួយនឹងការធ្វើចរាចរណ៍គឺខ្ញុំសូមសំណូមពរឲ្យបងប្អូនទាំងអស់គ្នាគឺចូលរួមគោរពច្បាប់ចរាចរណ៍គោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាបងប្អូនណាព្រោះមូលហេតុវាបង្កឲ្យគ្រោះថ្នាក់នៅពេលដែលមានគ្រោះថ្នាក់បែបហ្នឹងទៅគឺវាពិបាកក្នុងការដោះស្រាយហើយទាក់ទងជាមួយនឹងការដោះស្រាយបើសិនជាយើងដោះស្រាយដោយព្រមព្រៀងទាំងសងខាងហើយដោយយុត្តិធម៌អាហ្នឹងគឺល្អប្រសើរមែនទែនបងប្អូនហ្នឹងឯងហើយមួយទៀតខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងជាពិសេសលោកគ្រូឬក៏លោកមេធាវីដែលគាត់បានកាត់សេចក្តីទាក់ទងជាមួយនឹងគ្រោះថ្នាក់ចរាចរណ៍សូមឲ្យលោកកាត់ដោយសេចក្តីស្មើភាពអញ្ចឹងហ្នឹងហើយអញ្ចឹងនៅក្នុងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេដែលចង់ចែករំលែកទៅកាន់បងប្អូនទាំងអស់គ្នាយើងសង្ឃឹមថាយើងនឹងជួបគ្នានៅវីដេអូថ្មីៗក្រោយទៀតអរគុណច្រើន។